สบายพเนจรเตียนนะโดยบองโอนมันเคยยังนี่นเลยยนฮะจะให้ไงนี้คือเอาหมอเมื่อกรบสกรรมอภิเป็นหมวยไงหรือบอชายถ้าตายใจยำจะราวแบบปนแน่อันเลยนี่บองโอนเมื่อตื้อจะนเลยยนฮะพองจะนเลยแต้มเปลือกพองไปปลักพองอันเลยนี่ยำเอามาเมื่อไงตีมวยได้ยำจังเมาปีกูเร่มาขมาวิ่งจังมุนไปได้ยมฮอจังแม้คือเยิงเตาบ่อหรือพบจมูกหนึ่งหาไปปรักสันบองปอนเคยใหญ่ทานเลยตกยมนี้คืออาหาไปปรักสำหรับขยมถ้าก่อนตะเมื่อปะปนดังถ้าเยิงล้างกะโหลกกำรัดมวยนาบองปอนอักนีจ่าปันใต้ยมอัดภัยบองปอนอ่ะแล้วเยิงเมื่อการยำแต่อักนียมคาลื่นเลื่อนนี้ดำไปกับไอ้บองปอนทั้งติดกัดต่อขวานตั้งปีเลอร์ไอ้แฟนเมื่อเอาได้อัดเจอกับเขาบอกเพื่อให้ตั้งปีโฮซีตั้งปีดาวมาจ่านะតែអ្វីដែលសំខាន់បងប្អូនមើលមាត់ខ្ញុំញាប់មកសាញ់ហ្មងពីព្រួយគេខ្ញុំខាឲ្យបានលឿនបន្តិចដើម្បីបងប្អូនមើលថាតើការញ៉ាំផុនខ្ញុំនឹងវាយ៉ាងម៉េចចាគឺញ៉ាំពិតពិតតែម្ដងចូលក្នុងពោះចូលក្នុងក្រពះពិតពិតហ្មងហើយក៏យើងធាត់ពិតពិតដែរអញ្ចឹងខ្ញុំសូមបញ្ជាក់បងប្អូនចាបងប្អូនសាកសម័យមើលបងប្អូនញ៉ាំឲ្យអស់ថាប្រហែលហ្នឹងតើបងប្អូនឡើងប្រហែលគីឡូចាគ្រាន់តែប្រហែលនេះបងប្អូនយើងឡើងលើជាងយើងឡើងលើ2គីឡូ1គីឡូជាងបាត់ហើយចាហើយចុះតំណាំតែខ្ញុំញ៉ាំរហូតណាបងប្អូនអស់គ្នាចាហើយមិនប៉ុណ្ណឹងណាបងប្អូនណាចាញ់មកហ្នឹងគឺយើងចាញ់កាហ្វេតាមផ្លូវនំប៉័ងតាមផ្លូវលេខកើតជើងត្បូងទៀតនឹងខ្ញុំអត់ទាន់បានថតទេពីព្រួយគេខ្ញុំទៅតែ2អ្នកប្តីប្រពន្ធទេបងប្អូនឃើញស្រាប់ហើយឥឡូវនេះយើងមកមើលបន្តបន្ទាប់ទៀតនៅលើយន្តហោះនឹងខ្ញុំសូមបញ្ជាក់ណានៅលើយន្តហោះនេះខ្ញុំអត់ទាន់បានថតអានៅក្នុងអត់បានថតនៅក្នុងពលានឲ្យបងប្អូនមើលធម្មតាយើងរងចាំហោះហើគឺយើងត្រូវញ៉ាំទៀតឯងបងប្អូនចាជាពិសេសយើងយក VIP អញ្ចឹងទៅគឺយើងបានញ៉ាំនៅកន្លែងខាងលាញ់គេអញ្ចឹងណាចាអញ្ចឹងសម្រាប់អ្នកដែលគាត់ធ្លាប់ហោះដឹងហើយចាយើងត្រៀមហោះហើគឺយើងញ៉ាំទៀតបន្តបានថតបងអូនចាថតនៅលើតាយន្តហោះឲ្យបងប្អូនមើលបន្ថែមទៀតអញ្ចឹងពេញមួយថ្ងៃណាបងប្អូនអរគ្នានេះគឺជាប្លុកពេញមួយថ្ងៃនៅក្នុងការញ៉ាំរបស់ខ្ញុំខ្ញុំធ្វើឲ្យបងប្អូនមើលដោយសារអីគេខ្ញុំគឺជាអ្នកលក់ពិតប្រកបមួយដែលញ៉ាំផលិតផលពិតពិតមិនរៀងស្អាតហើយមកលក់ផលិតផលសម្រស់អីណាបងប្អូនចាអញ្ចឹងសូមបញ្ជាក់បងប្អូនកន្លែងហ្នឹងអ្នកខ្លះគឺគេរៀងស្អាតគេតាំងពីដើមមកហើយគេដែរចេះថតគេដែរចេះអីយ៉ាងច្រើនណាដោះក្បាលពោះតិចតួចទេប៉ុន្តែបើខ្ញុំវិញគឺមនុស្សខ្ញុំគឺធាត់តាំងពីដើមអត់ដែរមានគីឡូទូចដូចគេទេចាហើយចូលចិត្តញ៉ាំច្រើនទៀតបងប្អូនអរគ្នាដឹងស្រាប់ហើយចាហើយមើលការញ៉ាំផុនខ្ញុំមួយមួយគឺថាពេញពេញមាត់តែម្ដងចាអត់មានសំដែងណាបងប្អូនចាតិចច្រឡំថាអូយកមកថតហើយនឹងយកទុកវិញអត់ទេគឺសំដែងអ្នកដែលថតហើយយកទុកវិញគឺសំដែងគេហៅថាសំដែងតែនេះគឺញ៉ាំពិតៗនេះគ្រាន់តែចុះពីលើយន្តហោះភ្លាមគឺថាចូលមកគឺញ៉ាំសុកទៀតបងប្អូនអរគ្នាឥឡូវនេះសកម្មភាពពេញមួយថ្ងៃតែម្ដងហើយបងប្អូនដឹងហើយម៉ោងនេះថាម៉ោងប្រហែលបងអូនចាមិនមែនម៉ោងតិចទេបងអូនណាចាម៉ោងមកដល់10ជាងហើយនៅពេលដែលយើងចុះពីយន្តហោះមកគឺម៉ោងមក10ជាងគឺអត់ទាន់ចូលផ្ទះទេចាគឺយើងមកហូបស៊ុបទៀតចានិយាយទៅថាដាញ់ញ៉ាំញ៉ាំតែម្ដងហើយខ្ញុំសូមបញ្ជាក់បងប្អូនណាចានេះគឺជាសកម្មភាពខ្ញុំថតត្រួសត្រួសឲ្យបងប្អូនមើលខ្ញុំអត់រាប់បញ្ចូលជាមួយនឹងការដែលខ្ញុំញ៉ាំនំញ៉ាំអីកប៉ិចកប៉ុកតាមផ្លូវអីទេបងប្អូនហើយទឹកស្អីស្អីកាហ្វេស្អីស្អីចឹង Green Tea អីអីចឹងចឹងគឺខ្ញុំអត់បានថតទេបងអូនពីព្រួយគេដែលសាខ្ញុំទៅតែ2អ្នកដូចខ្ញុំបានប្រាប់អញ្ចឹងចាំថ្ងៃណាមួយខ្ញុំថតឲ្យលំអិតមួយថ្ងៃវល់ល្ងាចថាតើខ្ញុំញ៉ាំអីគេខ្លះប៉ុន្តែអានេះគឺត្រួសត្រួសគេហៅថា 50% ចុះចាជូនបងប្អូនមើលចាហើយអ្វីដែលសំខាន់ហ្នឹងសម្រាប់បងប្អូនអ្នកដែលគាត់ចូលចិត្តញ៉ាំច្រើនដូចញៀងខ្ញុំហើយមិនប្រួយបារម្ភខ្លាចឡើងគីឡូហើយគីឡូនៅតែស្អាតបងប្អូនណាចាកុំភ្លេចណាញ៉ាំជាមួយនឹង HS សម្រក់រៀងណា4ថ្ងៃស្រក់3គីឡូស្រក់បានទាំងប្រុសទាំងស្រីបងប្អូនមិនថាបងប្អូនចូលចិត្តញ៉ាំប៉ុណ្ណាបងប្អូនអត់ចេះតមឬមួយក៏អត់ចូលចិត្តទប់ចំណីអីប៉ុណ្ណាបងប្អូនញ៉ាំជាមួយនឹង HS សម្រក់រៀង NNP នាងខ្ញុំធានាថាស្រក់តែម្ដងបងប្អូនអាចរកទិញបានគ្រប់ដំណាងចាយចាយនិងអាជីវករនៅតាមផ្សារឥឡូវនេះ HS សម្រក់រៀងផុនយើងល្បីដល់ថ្នាក់អ្នកលក់ក្រោយក្រោយដាក់ឈ្មោះ HS ដែរបងប្អូនមុននឹងទិញ HS សម្រក់រៀងបងប្អូនមើលឲ្យច្បាស់ណា HS សម្រក់រៀង NNP គឺមានតែមួយគត់ចាគឺមាន logo NNP និងគ្រាប់ផុន HS ហ្នឹងគឺរូបបេះដូងដែលយើងអាចញ៉ាំទំពាបាននិងញ៉ាំបៀមដូចស្ករគ្រាប់បានណាបងប្អូន4ថ្ងៃស្រក់3គីឡូអត់ស្រក់សងលុយវិញណាបងប្អូនអត់គ្នាចាចុះអក